គណៈជនជីទីមេត្រីប៉ែប៉នជាមួយនឹងក ලා ករណេម៉ានៅពេលនេះបានឡើងឈរនៅក្នុងតំណែងរូបបានគ្រប់បាល់សុតបញ្ចោតទីចរ៉ានជាងគេសម្រាប់ក្រុមជម្រើសជាតិប្រេស៊ីលចំនួន78គ្រាប់វ៉ាដៃកំណត់ត្រារបស់វីរៈបុរសលោកបេឡេក ලා ករខ្សែប្រយុទ្ធណេម៉ានៅពេលនេះបានក្លាយជាអ្នករូបបានគ្រប់បាល់សុតបញ្ចោតទីចរ៉ានជាងគេសម្រាប់ក្រុមជម្រើសជាតិប្រេស៊ីលដោយបានវ៉ាដៃកំណត់ត្រារបស់វីរៈបុរសលោកបេឡេក្រៅពេលរុគីបានសុត2គ្រាប់ក្នុងការយកឈ្នះក្រុមបូលីវី ប្រាំទៅ1នៅជំនົບវគ្គជម្រុះពពាន់ FIFA World Cup 2026ប្រចាំតំបន់អាមេរិកខាងត្បូងក្នុងវ័យ31ឆ្នាំខ្សែប្រយុទ្ធ Neymar បានកាន់កំណត់ត្រា78គ្រាប់ចរន្តជាងគេសម្រាប់ក្រុមជម្រើសជាតិ Brazil ក្នុងការបង្ហាញខ្លួនចំនួន125ប្រកួតខណៈដែលអតីតបុរសឆ្នាំ Pele ធ្វើបាន77គ្រាប់ ក្នុងចំណោមការលេង92ប្រគួតកើតចាប់តាំងពីឆ្នាំ1957ដល់ឆ្នាំ1971ត្បពលោកបានទទួលមរណភាពនៅក្នុងអាយុ82ឆ្នាំដោយសារបញ្ហាជំងឺក al ២ឆ្នាំ2022ស្ថិតក្នុងការប្រគួតនាថ្ងៃទី9ខែកញ្ញានេះនេម៉ារបាន២គរពនៅនីតិ61និងនៅនីតិចុងម៉ោង93 ក្រោយពេលឱកាសសុតបាល់11មេត្រមានបានសម្រេចនៅដើមវគ្គទី1ក្នុងនីតិទី17គណៈកម្មការយឹកស្នះទៅលើក្រុមបូលេវី5ទល់នឹង1ក៏មានការរួមចំណែករបស់មិត្តរួមក្រុមវីក្ឃ្មេរ៉ូត្រីហ្គោរកបាន2គ្រាប់និងកីឡាកររ៉ាហ្វីញ៉ារកបាន1គ្រាប់ផងដែរក្នុងការប្រកួតទី1ក្នុងវគ្គជម្រុះប្រចាំតំបន់អាមេរិកខាងត្បូងសម្រាប់ឈានទៅប្រតិការ World Cup 2026 របูลោកផងថាបច្ចុប្បន្នក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលផ្នែកនារីកីឡាករនី마តាឈរនៅដំណើរកំណត់ត្រាខ្ពស់ជាងគេដោយសុតបាន122គ្រាប់ចំណោមការលេង189ប្រកួតខណៈដែលកីឡាករនេម៉ាសុតបាន78គ្រាប់បណ្ដោះអាសន្នជាមួយនឹងឱកាសនៅមានច្រើនសម្រាប់ពួកគេតបិតស្ថិតនៅក្នុងវគ្គជម្រុះនេះក្រុមប្រេស៊ីលនៅមាន11ប្រកួតទៀត